ជោឆ្នាំពលរដ្ឋកំខំខ្មើចគ្រឿងស្រវឹងពេកព្រោះវាប្រជុំជំងឺ200មុខមុនពេលពលរដ្ឋកម្ពុជាឈានទៅដល់ការរៀបរៀងនិងទទួលអំណរសប្បាយនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅថ្ងៃទី13ខែមេសាឆ្នាំ2024ខាងមុខនេះតំណាងសង្គមស៊ីវិលមួយរូបបានចេញមុខប្រមៀនអំពីហានិភ័យនៃការទទួលទានគ្រឿងស្រវឹង គណៈដែលប៉ារិមាណនៃការប្រើប្រាស់គ្រឿងស្រវឹងនៅក្នុងឆ្នាំ2024ត្រូវបានកៀបជាកថាពលរដ្ឋម្នាក់អាចទទួលទានគ្រឿងស្រវឹងរហូតដល់27.38លីត្រនៅក្នុងមួយឆ្នាំលោកយ៉ាងកំអេងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពបានធ្វើការប្រមៀនចំពោះពលរដ្ឋដែលទទួលទានសុរា លើកកម្ពិតដែលនឹងប្រជុំមុខសុខភាពដែលអង្គការសុខភាពពិភពលោកបានរកឃើញជំងឺជាង200ប្រភេទឯណោះលោកយ៉ាងកំឯងបានឲ្យកម្មវិធីលុយនៃសាព័ត៌មានកោះសន្តិភាពនឹងថាគេបានរកឃើញថាមានជំងឺច្រើនជាង200មុខដូចជាជំងឺលើសសម្ពាធឈាមជំងឺទន់ផ្អែមជំងឺថ្លើមក្ាពះអីជាដើមហ្នឹងគឺមានចំណោះហើយជំងឺវិបលាស់អីមួយចំនួនបាទហើយ ជាមួយគ្នានោះក៏យើងឃើញថាវាមានផលប៉ះពាល់ខាងសង្គមនឹងធំដែរបាទអញ្ចឹងមិនបាននិយាយថាការទទួលទានគ្រឿងស្រវឹងហើយដែលអាចធ្វើឲ្យគាត់មានសុខភាពល្អធ្វើឲ្យគាត់មានបញ្ញាភ្លឺស្វាងអីនោះស្វាងអីនោះសត ជាការដែលកខមែនទេនោះលោកយ៉ាងកំអេងបានបន្តថាការជំរុញឲ្យអតិថិជននៃសេវាកម្មកំសាន្តទៅទៅទានសុរាច្រើនគឺជារឿងគ្រោះថ្នាក់បំផុតជាពិសេសគឺគ្រោះថ្នាក់ចរាចរដែលមិនមែនប៉ះពាល់តែពលរដ្ឋធម្មតាមានការបាត់បង់ជីវិតការរបួសពលរដ្ឋទូទៅមិនថាអ្នកមានឬកអ្នកក្រ ដោយឡែកលោកហឹមអូនប្រជាពលរដ្ឋនោះនៅជេរៀងធានីភ្នំពេញបានឲ្យដឹងថាជាមជុំលោកទទួលទានសុរានៅក្នុងមួយខែ3ទៅ4ដងទៅតាមកម្មវិធីនានាមានការជួបជុំសบายរីករាយនៃចុងសប្តាហ៍ជាដើមលោកថាការទទួលទានសុរាទាំងនោះបានជួយកសាងមិត្តភាពនិងការរំសាយអារម្មណ៍នៅហត់ពីការងារមុខរបរនិងការរកស៊ី លោកហឹមអូនបន្ថែមថាការទទួលទានសរាម្ដងម្ដងលោកតែងតែចំណាយយ៉ាងតិចចន្លោះពី30ទៅ40ដុល្លារអាមេរិកដែលຫຼາຍក្នុងរងវងនៃការជប់ជុំ4ទៅ5នាក់នៃមនុស្សស្បត់តែមានការចំណាយសឹងតែដូចគ្នាលោកថាលោកដឹងពីផលលំបាកនៃសុខភាពក្នុងករណីផ្សេងស្ទេដែលកើតចេញពីការសេបសរាប៉ុន្តែប្រសិនបើការទទួលទានក្នុងកម្រិតធម្មតានោះគឺជារឿងធម្មតា អ្នកនាងជាវੰដាជាអ្នកលក់ដូរគ្រឿងកំពង់និងเภสជ្ជៈក្នុងរាជធានីភ្នំពេញឲ្យដឹងថាអ្នកនាងលក់ដូរเภสជ្ជៈជាពិសេសស្រាក្នុងមួយថ្ងៃអ្នកនាងអាចលក់ចេញយ៉ាងតិច១០កេសតែប្រ ස ិនបើចុងសប្តាហ៍ឈានដល់30កេសនិងប្រ ස ិនបើចាំរដូវបុណ្យទានជាពិសេសបុណ្យចូលឆ្នាំពេញនោះឈានដល់50កេសក៏មានហើយក្នុងមួយកេសតម្លៃ13ដុល្លារ អ្នកនាងជាវណ្ដាបន្ថែមថាអតិធិជនភ័យច្រណែនជាអ្នករស់នៅក្នុងភូមិក្បែរខាងហើយមានអ្នកមកពីចំណាយឆ្ងាយឆ្ងាយប្រ ස ិនបើពួកគាត់ជិកាត់និងដំណើរការសុរាទាំងនោះហើយក៏មានអ្នកបញ្ជាទិញតាមអនឡាញក៏មានក្នុងស្ថានភាពបែបនេះលោកយ៉ាងគំឯងបន្ថែមថាមិនមានទួលេខច្បាស់លាស់ទេដែលសារតាកាសាសារជ្រាវនេះគឺយើងមានបញ្ហាដែរសម្រាប់ការសាស្រ្តជ្រាវនេះមិនទាន់បានធ្វើឲ្យទុំទលាយ ចឹងទៅគឺចំពោះការចំណាយគឺវាទៅតាមធនធានរបស់ពួកគាត់បាទហើយអ្នកខ្លះទៅក៏គាត់ចំណាយអឺតិចទៅក៏មានធនធានតិចអ្នកខ្លះចំណាយច្រើនទៅបាទអញ្ចឹងបានគេថាតម្លៃនេះសំខាន់ណាស់តម្លៃកាលណាកាលណាថាអឺពន្ធនៃគ្រឿងសពងនឹងគឺយកកាន់តែខ្ពស់តម្លៃវាកាន់តែខ្ពស់ គឺធ្វើឲ្យមនុស្សនោះពិចារណាដែរក្នុងការចំណាយហ្នឹងបាទលោកយ៉ាងកំឯងបន្តថាការណាសូរាតម្លៃថោកធ្វើឲ្យមនុស្សអាចទិញបានដោយភាពងាយស្រួលនិងធ្វើឲ្យគ្រោះធណៈកានឡើងខ្ពស់ហើយប្រសិនបើទីផ្សារមិនផ្លូវការជាពិសេសស្រាសនិងស្រាថ្នាំក៏លាងដូចគ្នាផងដែរហើយក៏ធ្វើឲ្យមនុស្សពិចារណាក្នុងការទៅទូទៀនដូចគ្នាលោកយ៉ាងកំឯងបន្ថែមថាអឺការជួយហ្នឹងច្រើនបាទ នៅពេលដែលកាត់បថយគ្រឿងសង្វឹងគាត់ជួយទី1គឺសុខភាពខ្លួនគាត់ហើយកណ្ដាប់ផ្សើបានហើយជួយទី2ទៀតគឺអាចសល់លុយសល់កាក់ឲ្យកូនចៅគាត់ទៅរៀនបានហើយជួយទី3នឹងឲ្យគ្រួសាររបស់គាត់នឹងមានអឺសុភមង្គលអត់ឆ្លោះទោះតេងអត់មានហឹង្សាកើតឡើងបាននឹងនៅតាមថាគមដែលយើងជုပ်ជាស្ដេចស្ដេចដែរគឺបែបនេះបានហើយរឿងដែលជួយទី4នឹងគឺធ្វើឲ្យគាត់នឹងមានញាតមិត្តរាប់អានឲ្យច្រើនបាន ហើយបសំណគាត់ឆ្លុះង្វែងជាមួយនឹងសារាថ្ងៃណាក៏យកសារាធ្វើជាត្រីបុកមិនគាត់ផឹកដើម្បីរອບមិត្តភក្តិទេគឺបាត់បាត់មិត្តភក្តិអស់ហើយបាទហ្នឹងគឺរឿងសំខាន់គឺបែបហ្នឹងបាទពាក់ព័ន្ធនឹងបញ្ហានេះលោកបណ្ឌិតគីសេរីវឌ្ឍអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាបានថ្លែងថាព្រឹងស្របនោះក៏មានការកើតឡើងហើយការខ្លាំងខ្លាដែរគឺរឿងស្របនេះឆ្នាំ2023ហើយ ប៉ុន្តែប្រឡាវលុយចំណោមផ្សេងបានចឹងសែនទៅក៏ពុំគួគ្នាកោះយុទ្ធវ័នចំណោមបានមានចឹងធ្វើឲ្យស្ទុបនៅការទទួលទៀតគ្រឿងសព្វមិនច្រើនដែរលោកបណ្ឌិតគីសេរីវត្តបន្តថាការផលិតគ្រឿងស្រវឹងនេះច្រើនក៏ជាកត្តាជំរុញកម្ដៅការងារមួយចំនួនឲ្យផលប៉ះពាល់នៃគ្រឿងស្រវឹងនេះជារឿងមួយផ្នែកផ្សេងនឹងម្យ៉ាងទៀតចំណូលនៃការផលិតក៏មានការកើនឡើងផងដែរ តាមសេចក្តីរាយការណ៍របស់គេហៈទុំពัว Star Thista បានឲ្យដឹងថាពរដ្ឋកម្ពុជានៅក្នុងមួយឆ្នាំអាចទទួលទានគ្រឿងស្រវឹងរហូតដល់27ក្បៀស38លីត្រហើយពាណិជ្ជកម្មគ្រឿងស្រវឹងអាចមានទំហំទីផ្សារដែលមានដំណ័យជាង1200លានដុល្លារអាមេរិក